ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតាក់ទងនឹងការធ្វើ thumbnail នៅក្នុងបាទក្នុងក្រុមជំរាបសួរស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វីដេអូមេរៀនថ្មីនៃមេរៀន PowerPoint បាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយដើម្បីបង្ហាញជូនអ្នកទាំងអស់គ្នាតាក់ទងទៅនឹងកម្មវិធី PowerPoint បន្តទៀតហើយបាទអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតាក់ទងនឹងការបង្កើត thumbnail អូខេនេះអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតាក់ទងនឹងការធ្វើ thumbnail នៅក្នុងកម្មវិធី PowerPoint ដូចខ្ញុំបានបង្ហាញជូនអ្នកទាំងអស់គ្នាអញ្ចឹងនិយាយទៅក្នុងកម្មវិធី PowerPoint យើងអាចធ្វើ thumbnail បានអូខេមិនត្រឹមតែជាកម្មវិធីមួយដែលអាចបង្កើត slide បានក៏យើងអាចធ្វើ thumbnail បានដែរបើសិនជាអ្នកទាំងអស់គ្នាចេះច្នៃប្រឌិតអូខេអញ្ចឹងដើម្បីបង្កើតបែបនេះបានហើយអ្នកទាំងអស់គ្នាបានមើលវីដេអូនេះអ្នកទាំងអស់គ្នានឹងឃើញហើយនៅ thumbnail របស់ខ្ញុំគឺខ្ញុំដាក់បែបនេះអូខេអញ្ចឹងដើម្បីបង្កើតបែបហ្នឹងបានយើងត្រូវធ្វើការបង្កើត slide ថ្មីមួយមកអូខេនេះអញ្ចឹងយើងត្រូវបង្កើត slide ថ្មីមួយសូមចុច like ឬចុច subscribe ដើម្បីទទួលបានវីដេអូថ្មីអូខេនេះបន្ទាប់ពីបង្កើត slide ថ្មីមកដោយសារខ្ញុំប្រើកម្មវិធី PowerPoint នេះគឺខ្ញុំដាក់វាជាតម្រង4 6អញ្ចឹងខ្ញុំត្រូវកែវិញដើម្បីធ្វើ thumbnail អ្នកទាំងអស់គ្នាត្រូវយកតម្រង16 9បើន័យថាទំហំ slide ណា size slide របស់វាគឺនេះអូខេយើងចូលមកកន្លែង design ហើយយើងឃើញពាក្យថា page setup នេះយើងយកកន្លែងនេះមកយើងរើសនេះon screen show 16 9ណាពេលដែលយើង screen លើ LCD ទៅក៏វាពេញដែរហើយទំហំនេះគឺជាទំហំដែលយើងអាចធ្វើ thumbnail បានគឺ12:8 720អូខេនេះអញ្ចឹងយើងយកប៉ុណ្ណឹងមកបាទបន្ទាប់មកទៀតបន្ទាប់ពីបានប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាត្រូវធ្វើការ screenshot អានឹងមួយដើម្បីធ្វើជា thumbnail អូខេឥឡូវឧទាហរណ៍ថាខ្ញុំនឹងធ្វើការ screenshot យើងប្រើ snipping tool មកអូខេនេះអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើការ screenshot វាមកអូខេនេះយើងធ្វើការ screenshot យើង select វាមកយើង select វាយកប៉ុណ្ណាឧទាហរណ៍ថាអ្នកទាំងអស់គ្នាយកប៉ុណ្ណឹងយើង select យកវាមកយើង select វាដើម្បីធ្វើ thumbnail អូខេឥឡូវខ្ញុំយកប៉ុណ្ណឹងខ្ញុំអូខេហើយខ្ញុំ save ខ្ញុំដាក់ឈ្មោះថា22អូខេខ្ញុំ save វាមកបន្ទាប់មកទៀតបានប៉ុណ្ណឹងហើយយើងទៅបើកយកការងារកន្លែងណាដែលយើងបាន save មិញនេះវាឈ្មោះ22នេះហើយយើងធ្វើការ back មក slide យើងវិញបន្ទាប់មកទៀតយើងចូលពាក្យថា view ហើយអ្នកទាំងអស់គ្នាត្រូវនិយាយទៅចំណុចហ្នឹងខ្ញុំបង្ហាញអ្នកទាំងអស់គ្នាចេះនិយាយទៅបើសិនជាអ្នកទាំងអស់គ្នា copy វាដាក់លើហ្នឹងក៏បានដែរប៉ុន្តែដើម្បីឲ្យងាយស្រួលពេលដែលយើង copy ដាក់នៅហ្នឹងខ្លាចវា load ឲ្យញ៉ៃញ៉ៃពិបាកយើងអញ្ចឹងយើងត្រូវបង្កើតវាទៅជា slide paster អូខេយើងចូលកន្លែង slide paster មកអូខេបន្ទាប់មកទៀតយើងលុបវាចោលអស់អ្នកទាំងអស់ត្រូវធ្វើអាហ្នឹងឲ្យទៅជា background ហើយយើងលុបវាចោលបន្ទាប់មកទៀតយើង copy អា 22 អា screenshot មិញហ្នឹងយកមកយើងបើក slide របស់យើងហើយយើង copy យើងផាសវាចូលមកនេះបាទបន្ទាប់ពីផាសវាចូលមកអ្នកទាំងអស់គ្នា zoom រួមតិចមកនេះអូខេអញ្ចឹងយើងសេរីមើលមកអូខេលើយើងសេរីវាមកពេញហ្នឹងមកនេះអញ្ចឹងយើងសេរីវាបែបនេះបាទបន្ទាប់ពីសេរីបែបនេះហើយអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការចុចពាក្យថា close បាទបន្ទាប់ពី close មកគឺវាជាប់ទៅជា background នេះបាទអញ្ចឹងពេលដែលជាប់ជា background ហ្នឹងគឺងាយស្រួលដើម្បីកុំឲ្យយើងធ្វើការ edit ទៅវា load ញ៉ៃញ៉ៃណាអូខេបន្តមកទៀតយើងទៅមើលការងារដែលខ្ញុំបានធ្វើហើយខ្ញុំនេះអូខេឥឡូវយើងទាញ logo ដាក់នេះយើងទៅរក logo ដាក់មកហើយដើម្បីដាក់រូបបានអ្នកទាំងអស់គ្នាចូលមកកន្លែង insert ចូលឡើង insert ហើយមាន picture អញ្ចឹងយើងត្រូវ edit logo ឲ្យមក logo ដែលយើងចង់ដាក់ហ្នឹងយើងទៅរកទីតាំងមួយណាដែលយើងបានដាក់ឯកសារហ្នឹងមកបានដាក់ logo របស់យើងណាអូខេឥឡូវខ្ញុំតុំទៅយកសិននេះអញ្ចឹងខ្ញុំឃើញ logo ហើយខ្ញុំពាក្យថា insert វាមកវាចូលមកនេះអូខេបន្ទាប់ពីចូលមកយើងចុច C ឲ្យជាប់ហើយយើងទាញវាយើងដាក់ខាងនេះមកអូខេនេះបាទយើងដាក់ខាងហ្នឹងបន្ទាប់មកទៀតខ្ញុំទៅទាញឲ្យរូបកងចាក់ខ្ញុំយកមកដាក់ទៀតយកពាក្យថា insert ហើយយកពាក្យថា picture
ហើយបន្តមកទៀតខ្ញុំយករូបកងចក្រនេះខ្ញុំ insert វាមួយទៀតមកបាទតទៅ insert មកដូចគ្នាយើងចុច shift ឲ្យជាប់មកយើងទាញទៅកុំឲ្យបែករូបបាទនេះបាទបន្ទាប់ពីបានប៉ុណ្្នឹងហើយអ្នកទាំងអស់គ្នាត្រូវធ្វើការសេអក្សរអញ្ចឹងយើងយក tag មួយមកយើងចូល insert មកហើយអ្នកទាំងអស់គ្នាយកប្រអប់មួយមកហើយចុចមកហើយទៅសេអក្សរអូខេយើងដូរ font ឲ្យហើយមកយើងដាក់ font ខ្មែរ OS មូលឡាយមកអូខេយើងដាក់ font 20អីមករបៀបបង្កើត thumbnail អីចឹងមកអញ្ចឹងវាអាស្រ័យទៅលើអ្នកទាំងអស់គ្នាទេអូខេនេះអូខេឥឡូវខ្ញុំសេតត្រូវហើយបាទរបៀបបង្កើត thumbnail in PowerPoint អញ្ចឹងអ្នកទាំងអស់គ្នាទៅសេឲ្យហើយមកសេវាពាក្យពេញហើយចាំយើង copy វាហើយយើងកែវាតាមក្រោយនេះបាទបន្ទាប់ពីបានប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាត្រូវធ្វើការ copy វា Ctrl C មកនិយាយទៅកន្លែង copy ហ្នឹងអាស្រ័យលើយើងទេអាស្រ័យលើអ្នកទាំងអស់គ្នាណាដោយសារព្រោះខ្ញុំអត់ខ្ញុំ edit វាផ្សេងគ្នាអញ្ចឹងខ្ញុំអត់ឲ្យវាយើងត្រូវការ edit វាផ្សេងគ្នាយើងលុបវាចោលបន្តមកទៀតយើងដូរ font វាយើងពង្រីកវាមកអូខេបន្តមកទៀតយើងធ្វើការ format យក line format ហ្នឹងយើងចូលកន្លែងនេះយើងរើសទម្រង់មួយណាដែលយើងពេញចិត្តមកយើងយកទម្រង់មួយនេះមករបៀបបង្កើតអូខេហើយអាទី2នេះយើងលុបយើងទុកតែពាក្យ thumbnail បានហើយ thumbnail ហ្នឹងយើងបដូរ font វាមកនិយាយទៅវាងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាយើងមិនចាំបាច់ចេះកម្មវិធី design អីមួយចំនួនក៏បានដែរយើងចេះតែកម្មវិធី PowerPoint គឺយើងអាចធ្វើ thumbnail បានដើម្បីផុសយើងមិនចាំបាច់ប្រើកម្មវិធី design ក៏បានដែរអូខេនេះតទៅមកទៀតយើងធ្វើការចូលមកឡើងនេះហើយយើង edit វាអូខេនេះហើយបើសិនជាយើងចង់បានពលឺយើងបានstroke របៀប stroke ហ្នឹងយើងយកលេខនេះមកនេះអូខេនេះចេះមកនេះដាក់ style thumbnail អញ្ចឹងមកនេះអានេះយើងដាក់ពាក្យ in PowerPoint អីចឹងមក in PowerPoint ហ្នឹងយើងដាក់ផ្នែកខាងនេះមកឲ្យលេខនេះយើងទុកដាក់រូបអូខេនេះអានេះដូចគ្នាយើងដូរ font វាមកអ្នកទាំងអស់គ្នាធ្វើការដូរ font វាហើយបន្តមកទៀតយើងបរិយាបន្តិចមកអូខេនេះបន្តមកទៀតយើងដូរ style វាយើងយក style មួយណាមួយយើងរើស style មួយមកអត់ទេយក style នឹងអត់ស្អាតទេជាន់គ្នាអូខេឥឡូវខ្ញុំយក style នេះបាទបន្តមកទៀតយើងត្រូវធ្វើការ copy វាមួយទៀតបាទអញ្ចឹងយើងត្រូវការ copy វាមួយទៀតមកនេះយើងចុច copy វាមកហើយបន្តមកទៀតយើងត្រូវដូរ font ដាក់លេខ48អូខេយើងដាក់ font លេខ48អូខេដោយសារនេះជា thumbnail មេរៀន design 48នៃកម្មវិធី PowerPoint អញ្ចឹងខ្ញុំដាក់លេខ48មកហើយយើងពង្រីកវាធំតិចមកនេះយើងពង្រីកវាធំមកបន្តមកទៀតអ្នកទាំងអស់គ្នាធ្វើការដូរពណ៌វាដាក់ពណ៌សក៏បានដែរនេះហើយយើងទៅដោះវាចោលមកយើងដាក់ពណ៌សអញ្ចឹងមកបាទតទៅពីបានបែបហ្នឹងមកនេះគឺមានរូបភាពអញ្ចឹងរូបភាពហ្នឹងអ្នកទាំងអស់គ្នាអាចធ្វើការ insert វាយកមកទៀតមកក៏បានដែរយើង insert វាយើងចូលកន្លែង picture ដូចមិញយើងធ្វើដូចមិញអញ្ចឹងយើងទៅយករូបមួយមកខ្ញុំយករូបនេះហើយខ្ញុំ insert ចូលបាទបន្តមកទៀតយើងធ្វើការព្រមវាបាទយើងព្រមវាមកបាទតទៅពីព្រមមកយើង rotate វាមកនេះបាទតទៅពីយើងដាក់អញ្ចឹងមកយើងអាចចូលកន្លែង format ហើយចូលដល់កន្លែង format ហ្នឹងយើងអាចរើសទម្រង់បែបនេះមកអូខេយើងអាចរើសនេះអញ្ចឹងវាមានទម្រង់ឲ្យយើងចង់បានបែបម៉េចយើងយកមកអូខេឥឡូវខ្ញុំយកបែបនេះវិញ
ok nhưng giờ bạn vùng mù nè và tập một tiết dương bật khát ở lửa tịnh máu này nè chẳng dương ban tham này là mùi ấy và hồi đầm bay ở khai chia rút bạn đi bán nè ngọc nè tới thua cá cho convert về tới chia pha chia pick bỏ về dương cho bịa thá phá dương do bịa thá xéo tập một tiết dương rơi cái này nhẹ cái này bịa thật thay nữa nè tao kia do bịa thá nè chơi pick phá dương do chơi pick phá là máu nè để nhầm vào hai nè tao kia trắng hoặc là nếu dương đã mua trắng dương đã máu sai sẽ cầm bẫy dương vậy mua vào dương máu nhưng vậy cũng ở tròn mua món đã sai sẽ cầm bẫy PowerPoint sai sẽ cầm bẫy PowerPoint ok và tập một tiết dương rơi ti tăng nhầm đã lên desktop dần chắc hơi nhầm sale vậy bạn tập mới đi về xua dương thảo dương trong sale nó khúc slide tầng ốc rồi có tại slide mùi nâng chẳng dương do biệt thế này current slide only ok tập bây giờ sale về máu ok hỏi dương thưa cá chót ở sale về máu dương giờ sale về tục sẵn lại về sale ở job ok và tập mới tiết dương đã mua hội chào sẵn máu ok lấy dương tự bài mới càng nghe đại dương sale mấy nhông đã mua thá này sai sẽ cầm bẫy PowerPoint hay lấy dương tự bài mới mới nè ok chẳng dương ai bật cả tham này bán được nhông bật cả chu nẹt ngọc kia chẳng viên nhi xua mình tới dùm hẹp nẹt ngọc kia trong ca thua bài này bạn đây của cầm thì PowerPoint cứ dương ai thua tham này bán hay mình dương mình chạm bài chợ chơi cầm thì design đôi chia cầm thì Photoshop ấy của bạn đấy phụ tha pe class tham này vào nhóm nó nhóm bạn edit nông nâng đài còn thao video muốn nhóm một bạn phớ nè ok lấy nhóm tập phớ và hai chu nẹt ngọc kia bây giờ nẹt hệ đăng pi opportunity bỏ họ 1011 trong cầm thì PowerPoint nhé bạn nhóm phớ chun ok nè bởi tên nhóm ở sư miền p rồi có nhóm ở ban do computer đài miền cầm thì design mắc nhóm có thua tam PowerPoint nhé bây và cả tham này là bạn chẳng video này mình là phần năng thế đầm bay chạy đầm le chu nẹt ngọc kiaហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយមើលវីដេអូនឹងឲ្យចប់ទៅហើយបើពេញចិត្ត complete ជួយ comment នៅខាងក្រោមវីដេអូនឹងផងហើយមិនចម្ងល់អីអាច comment ខាងក្រោមបានឬក៏មានសំណុំពរអីអាច comment នៅខាងក្រោមវីដេអូនេះបានអរគុណច្រើនហើយជូនពរអ្នកទាំងអស់គ្នាសុខភាពល្អសំណាងល្អហើយ complete ជួយចុច subscribe ផងជួបខ្ញុំនៅវីដេអូក្រោយបន្តទៀតអរគុណ